ស្ត្រីម្នាក់ដែលមានវ័យកណ្ដាលនាងបានបែកបាក់ពីស្វាមីជាច្រើនឆ្នាំដែលបានប្រើជីវិតរស់នៅជាមួយនឹងកូនប្រុសម្នាក់ជាទីស្រឡាញ់មិនរៀបការជាមួយនឹងបុរសណាទេនៅថ្ងៃនេះកូនប្រុសរបស់គាត់បានរៀនដាល់មហាវិទ្យាល័យឆ្នាំចុងក្រោយហើយគាត់ចិញ្ចឹមកូនជាទីស្រឡាញ់មួយនេះដោយការលក់គុយទាវតាមចិញ្ចើមថ្នល់លក់តាំងពីព្រលឹមទល់ព្រលប់ ថ្ងៃនេះក៏មិនខុសពីថ្ងៃសពមួយដងដែរគាត់បើកន្លែងចាំភ្ញៀវតាំងតែពីព្រឹកនៅពីមុខមានប្រុសពីរនាក់ឈរនិយាយគ្នានៅព្រឹកនៅឡើយទេចូលញ៉ាំគុយទាវហើយចាំទៅក៏បាននេះបើតាមបរិសដែលពាក់អាវសជាអ្នកនិយាយរីឯបរិសដែលពាក់អាវខ្មៅងក់ក្បាលតបថាតោះអញ្ចឹង ទាំងពីរនាក់ដែលចូលក៏នាំគ្នាញ៉ាំគុយទាវម្នាក់មួយចានពួកគេញ៉ាំគុយទាវរហូតអស់ពីចានសូម្បីតែទឹកស៊ុបមួយដំណក់ក៏មិនសល់ដែរប្រុសពាក់អាវសក៏ងាកមកលើកមេដៃសរសើរថាឆ្ងាញ់មែនចាំទៅដល់នោះចាំឲ្យធ្វើឲ្យញ៉ាំមួយចានហើយយើងនឹងជួយសរសើរប្រាប់លោកម្ចាស់នាងឆ្ងល់នឹងសម្ដីប្រុសពាក់អាវសនោះ មិនដឹងថានឹងទៅណាសរសើរពីអីក៏សួរពួកគេឆ្លើយថានៅនៅរូបនោះអីឯងស្លាប់ហើយណានេះមិនតាន់ដឹងខ្លួនទេមើលទៅនាងក៏ប្រកែកថាស្លាប់អីកុំមកនិយាយផ្ដេសផ្ដាសខ្ញុំនៅធ្វើគុយទាវឲ្យអ្នកទាំងពីរអ្នកហូបសោះប្រុសទាំងពីរអ្នកបញ្ជាក់ថាមិនជឿក៏ដើរទៅមើលត្រង់ផ្លូវបំបែកនោះទៅនាងមិនជឿក៏ដើរទៅមើលមែនបានឃើញឡានពូលីស ឡានពេតនិងមនុស្សចោមរោមក៏ញែកគេឯងចូលទៅទីនោះមើលស្រាប់តែឃើញស្ត្រីម្នាក់ដែលមានរូបរាងដូចខ្លួនបែបបាត់សូម្បីតែស្បែកជើងសពដែលដេកនៅក្នុងថ្លុកឈាមនៅកន្លែងនោះមានម៉ូតូមួយគ្រឿងដែលនាងតែងតែជិះមកលក់គុយទាវជារៀងរាល់ថ្ងៃដួលខ្ទេចខ្ទីនៅពីមុខឡានពេលនោះបរិសុទ្ធដែលពាក់អាវសនិងពាក់អាវខ្មៅបានដើរ មកឆើពីក្រោយរួចនិយាយថាមកហើយឃើញហើយមែនទេថាខ្លួនឯងបានស្លាប់ហើយឥឡូវទៅបានរនៅនាងក៏ឆ្លើយថាលោកទាំងពីរនាក់នាងខ្ញុំសូមទៅជួបមុខកូនបានម្ដងទៀតបានទេទៅធ្វើម្ហូបឲ្យកូនបានញ៉ាំឆ្ងាញ់ដល់ដៃផ្ទាល់ខ្ញុំម្ដងទៀតតិចតិចគេលែងបានជួបមុខខ្ញុំហើយប្រុសទាំងពីរនាក់ក៏បានមើលមុខគ្នារួចពួកគេ ទាំងបីអ្នកក៏ប្រកាសខ្លួនទៅក្នុងសាលារបស់កូនស្ត្រីខាងលើពេលបានឃើញកូនខិតខំរៀនគាត់ត្រេកអររហូតស្រក់ទឹកភ្នែកតែកូនប្រុសមិនអាចមើលឃើញគាត់ទៀតទេរួចនាងបានត្រឡប់មកផ្ទះធ្វើម្ហូបជាពិសេសឲ្យកូននៅលើតុសុទ្ធតែអាហារដែលកូនចូលចិត្តទម្រាំតែកូនប្រុសមកដល់ផ្ទះគាត់ក៏ត្រូវដល់ពេលគាត់ងាកទៅមើលគ្រប់យ៉ាងនៅក្នុងផ្ទះ ជាលើកចុងក្រោយកូនប្រុសមកដល់ក៏ស្រែកដោយត្រេកអរព្រោះតែឃើញអាហារពេញតុកហើយប្រញាប់ស្រែកសួរម្ដាយថាវ៉ាវគួរចង់ញ៉ាំម្លេះថ្ងៃនេះម៉ែមកផ្ទះលឿនម្លេះឪពុកទើបតែមកពីឡានពេទ្យដែលចេញមកពីផ្ទះបាយនិយាយថាម៉ែរបស់ឯងមកធ្វើម្ហូបទុកឲ្យហើយគាត់ទៅតាមខេត្តហើយកូនម៉ែឯងនឹងទៅយូរណាស់ឥឡូវតូបគុយទាវគាត់បាន លោកអគេរៀបរៃហើយតិចទៀតពុកនឹងមកនៅជាមួយនឹងឯងវិញណាបាទប្រិមត្តជាទីគោរពនឹងជាទីមេត្រីបាទតើលោកអ្នកយល់យ៉ាងបដាចំពោះអត្ថបទព័ត៌មានរឿងមួយនេះបាទគឺជារឿងមួយដែលបង្ហាញអំពីសេចក្តីស្រឡាញ់ដ៏ធំធេងធំជាងសមុទ្រសាគរទៅទៀតធំជាងអ្វីៗទាំងអស់គឺទឹកចិត្តស្រឡាញ់របស់ម្ដាយឪពុកបាទហើយបើទោះបីគាត់បាន ស្លាប់បាត់បង់ជីវិតក៏គាត់នៅតែចង់មកធ្វើម្ហូបឲ្យកូនគាត់ញ៉ាំដែលកូនគាត់ចូលចិត្តហើយអារម្មណ៍ដែលនៅស្រឡាញ់កូនខ្វាយខ្វល់ពីកូនគឺនៅដកជាប់ជានិច្ចហើយទឹកចិត្តមួយនេះគឺជាទឹកចិត្តដ៏ល្អបរិសុទ្ធក្រើបដំតទៅដោយព្រហ្មវិហារធម៌ទាំង៤មានមេត្តាករុណាមុទិតានិងអុពេក្ខាព្រហ្មវិហារធម៌ទាំង៤នេះហើយគឺជា មលុបដ៏ត្រជាក់សម្រាប់កូនប្រុសស្រីដូច្នេះកូនប្រុសស្រីមានតែការតបស្នងសងគុណគាត់វិញ
ើមិនបានទាំងអស់ក៏បានខ្លះខ្លះផងដែរបាទនេះគឺជាអ្វីដែលយើងត្រូវធ្វើបន្ទាប់ពីយើងទទួលបាននៅគុណឧបការៈពីអ្នកដ៏មានគុណបាទបាទហើយប៉ុណ្្នឹងចុះចំពោះអត្ថបទរឿងអប់រំនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយចុច Subscribe Like Share ដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតខ្ញុំបាទសូមអរគុណសូមជម្រាបលា